សម្ដេចកតេប្រពណ្ឌិតប៊ុនរ៉ានីហ៊ុនសែនស្នើឲ្យក្រសួងសុខាភិបាលពីនិត្យមើលពីគុណភាពសុខាភិបាលតាមមណ្ឌល clinic ឡើងវិញក្រៅពីស្រ្តីម្នាក់ត្រូវគ្រូពេទ្យនៅ clinic ឯកជនមួយកន្លែងកាយយកសក្តិសពទៅរកក្នុងផ្ទៃដោយទាំងពវៀនចែងក្រៅ Provida ទឹក ធម្មជាតិមានសារធាតុរាយពីធម្មជាតិជំនួយដល់សុខភាពនិងត្រូវបានទទួលស្គាល់ស្តង់ដារអន្តរជាតិ ISO 9001 2015 ISO 22000 2018 HACCP និង GMP Provida ទឹក Spring សុខភាពសํานักកាតីប្របបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជាបានស្នើដល់ក្រសួងសុខាភិបាលសូមពិនិត្យមើលពីគុណភាពសុខាភិបាលតាមបណ្ដា clinic និងពង្រឹងពីសមត្ថភាពវិទ្យាសាស្ត្រនិងក្រុមសិលាធររបស់គូពេទ្យដើម្បី ដល់គណិយសង្ឃឹមភាពជាទុកចិត្តនិងភាពកក់ក្ដៅដល់ប្រជាពលរដ្ឋដែលត្រូវរងសេវាសុខាភិបាលនេះបាទយងតាមប្រសាសរបស់លោកជំទាវម៉ែននារីសោភ័កអគ្គលេខាធិការរងទី1កាក់កបាកំហំកម្ពុជាក្នុងឱកាសលោកជំទាវនាំយកអំណោយសម្ដេចកតេប្រពណ្ឌិតប៊ុនរ៉ានីហ៊ុនសែនទៅប្រគល់ជូនក្រុមគូសារងគោះកាលពីថ្ងៃទី30ខែវិច្ឆិកាម្សិលមិញនៅមន្ទីរពេទ្យកាលម៉ែតការស្នើសុំរបស់សម្ដេចកតេប្រពណ្ឌិតប៊ុនរ៉ានីហ៊ុនសែនឲ្យរដ្ឋមន្ត្រីក្រសួង សូមទោខាភិបាលពីនិតនិងពង្រឹងឡើងវិញបានធ្វើឡើងបន្ទាប់ពីមានករណីមន្ទីរពេទ្យសម្រាប់ព្យាបាលនិងសម្ភពអង្ក្រងនៃផ្សារប្រេតតឹងក្នុងខេត្តកំពង់ស្ពឺបានការយកសាក់សត្វតិរក់ក្នុងផ្ទៃដោយទាំងពវៀនចេញមកក្រៅឆ្លងលំស្មានតែតងសុកកាត់ចេញអស់រងរបួសធួនកំពុងសម្រាប់ព្យាបាលនៅមន្ទីរពេទ្យកាលម៉ែតបន្ទាប់ពីឃើញមានហេតុការណ៍នោះកើតឡើងសម្តេចកតេប្រពណ្ឌិតមានក្តីតក់ស្លុតរំជួលចិត្តនិងក្តីអាណិតអាសូរ យ៉ាងប៉ុនពេចចំពោះករណីស្រ្តីរងគ្រោះធន់ធ្ងរក្រៅពេទ្យ clinic មួយកន្លែងដែលបានកាយយកសាកសពទៅរੂកក្នុងផ្ទៃដោយដើមពវៀនចេញមកក្រៅអាណិតជាប៉ុនពេចរកអវ័យថ្លែងពំបានដោយបានចាត់ឲ្យលោកជំទាវម៉ែននារីសុភ័កអគ្គលេខាធិការរងទី1កាកបាលកោរមកម្ពុជាចុះសួរសុខទុក្ខចូលរួមសោកស្ដាយនិងនាំយកអំណោយមនុស្សធម៌ជាគ្រឿងឧបភោគបរពភោគមួយចំនួនរួមនឹងថាក់វិការជូនដល់ក្រុមសាស្ត្រស្រ្តីឈ្មោះ ពោសៀងត្រៃអូនអាយុ22ឆ្នាំដែលកំពុងសង្គ្រោះបន្ទាន់នៅមន្ទីរពេទ្យកាលម៉ែតជាមួយគ្នានេះសំដេចកតេប្រពណ្ឌិតនិងចិញ្ចែងថ្លៃព្យាបាលទាំងស្រុងនឹងសូមបួងសួងដល់គួយស្រីសៀងស្រីអូនឆាប់បានជាសះស្បើយឡើងវិញក្នុងឱកាសជួបសំណេះសំណាលជាមួយគ្រូសារងគ្រូលោកចំទៀវអគ្គលេខាធិការរងទី1បានពំណមនៅព្រះសាសរបស់សំដេចកតេប្រពណ្ឌិតប៊ុនរ៉ានីហ៊ុនសែនដែលផ្ដាំផ្ញើសួរសុខទុក្ខនិងជម្រាបជូនថាសំដេចកតេប្រពណ្ឌិត នៅដ្បួនរានីហ៊ុនសែនបន្ទាប់ពីបានឃើញព័ត៌មានអំពីករណីមួយនេះសម្តេចមានអារម្មណ៍ក្រឹកដួលក្តី សក្ត័យនឹងក្តីអាណិតអាសូរយ៉ាងក្រៃលែងហើយបានចាត់ឲ្យក្រមការងារចොះព្រៀមព្រៀមដើម្បីជួយសម្រាលការលំបាកក្នុងពេលព្យាបាលជាមួយគ្នានេះសម្តេចកតេប្រិបបណ្ឌិតនឹងចែងថ្លៃព្យាបាលទាំងស្រុងនឹងសូមបួងសួងដល់គួយត្រីស្រៀងសៃអូនឆាប់បានជាសះស្បើយឡើងវិញលោកជំទាវអកលិកាធិការរងទី1ក៏បានពំនាំទៅក្នុងការថ្លៃអំណរគុណពីសំណាក់សម្តេចកតេប្រិបបណ្ឌិតហ៊ុនរ៉ានីហ៊ុនសែនដល់ក្រមគ្រូពេទ្យនៃមន្ទីរពេទ្យ កាលល្មែតដែលបានខិតខំអស់ពីចិត្ត២ថ្លើមជួយសង្គ្រោះអាយុជីវិតក្មួយស្រីរងគ្រោះនិងសូមផ្ដាំផ្ញើដល់ក្រមគុព្ពេទបន្តយកចិត្តទុកដាក់ខិតខំឲ្យអស់ពីសមត្ថភាពដើម្បីជួយព្យាបាលក្មួយស្រីឲ្យជាសះស្បើយទន្ទឹមនឹងនេះលោកជំទាវបានពំ្នំ្នមក្នុងការអំពាវនាវពីសំណាក់សំណាក់កិត្តិប្រធានបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនដល់ក្រសួងសុខាភិបាលសូមពិនិត្យមើលពីគុណភាពសុខាភិបាលតាមបណ្ដាល clinic នឹងពង្រឹងពីសមត្ថភាពវិជ្ជជីវៈនឹងក្រមសុខាធាររបស់គូពេទ្យដើម្បីផ្ដល់ក្តីសង្ឃឹមភាពជឿទុកចិត្តនឹងភាពកក់ក្តៅដល់ប្រជាពលរដ្ឋដែលត្រូវរកសេវាសុខាភិបាលលោកភេងវឿនអាយុ28ឆ្នាំត្រូវជាស្វាមីរបស់ស្រ្តីរងគ្រោះមានក្តីរំភើបដល់ស្រော့ទឹកភ្នែកនឹងបានថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅបំផុតចំពោះសម្តេចកតេប្រិបបណ្ឌិតហ៊ុនរ៉ានីហ៊ុនសែនដែលបានយកចិត្តទុកដាក់គិតគូរជាពិសេសការលើកទឹកចិត្ត បដល់ក្តីសង្ឃឹមតទៅមុខទៀតនឹងសូមជูนពសម្តេចកតីប្រពន្ធដប៊ុនរ៉ានីហ៊ុនសែននិងសម្តេចតេជោព្រមទាំងក្រុមគ្រួសារសូមមានសុខភាពល្អកម្លាំងមមួនអាយុយឺនយូរដើម្បីបន្តជាមលប់ដ៏កក់ក្តៅដល់ប្រជាពលរដ្ឋកូនចៅតរៀងទៅ។ធានមទូលទោអនឡាញដំឡើងគីនៅកម្ពុជា។